ជម្រាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ទស្សនិកជនមកកាន់ Channel True Brother សម្រាប់រឿងថ្ងៃនេះផងដែរខ្ញុំបានសូមលើកយករឿងមួយដែលមានចំណងជើងថា My Missing Valentine មកសម្រាប់ជូនបងប្អូនស្ដាប់តែសាច់រឿងមួយនេះគឺនិយាយអំពីនារីម្នាក់ដែលបានបាត់ថ្ងៃសំខាន់មួយរបស់នាងដោយម្តងដឹងមូលហេតុចောင်းដឹងថាមានអ្វីនៅពីក្រោយក្នុងអាថ៌កំបាំងនេះសូមចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នាយ៉ាងសៅជីគឺជានារីម្នាក់ដែលតែងតែធ្វើឲ្យខ្លួនលឿនជាងមនុស្សគ្រប់គ្នា នាងសើចទៅកាន់រឿងកំព្លែងដែលនាយីមិនទាន់ចប់ញញឹមមុនពេលដែលថតរូបងើបឡើងមុនពេលដែលណេលការ៉ូនាងធ្វើការនៅប្រៃសណីហើយការងាររបស់នាងគឺគូអត់ធន់ណាស់រាល់ថ្ងៃនាងតែងតែជួបជាមួយនឹងបរិភោគម្នាក់ដែលមានឈ្មោះថាអាតៃដែលយកសម្បត្តិមកផ្ញើមួយថ្ងៃម្ដងសៅឈីក៏ឆ្ងល់ដែរថាគេផ្ញើសម្បត្តិឲ្យអ្នកណារាល់ថ្ងៃអ៊ីចឹងតែពេលសួរទៅអាតៃមិនដែលឆ្លើយនោះទេហើយគេក៏មិនដែលនិយាយអ្វីផ្សេងសំបីតែមួយម៉ាត់ជីវិតរបស់នាងមិនសូវជាមានក្តីសុកប៉ុន្មានទេការងាររបស់នាងមានប្រាក់ខែតិចណាស់ នាងក៏ត្រូវនៅផ្ទះជួលមួយកន្លែងដែលមានអ្នកជិតខាងតែងតែបង្កសម្ライរំខាននាងតែងតែតែងរបស់បន្តិចបន្តួច២ម៉ាត់មួយកន្លែងដើម្បីតតួបានទឹកស៊ុបฟรีមួយញ៉ាំហើយក៏មានទម្លាប់យករូបដែលបាននៅ២កន្លែងធ្វើការមកថតផុសក្នុងបណ្ដាញសង្គមដើម្បីឲ្យមើលទៅដូចនាងបានធ្វើដំណើរទៅច្បារប្រទេសអ៊ីចឹងតែអ្នកដែល follower នាងហើយ লাই ររាល់ផុសរបស់នាងគឺមានតែម្នាក់គត់នៅពេលចេញពីធ្វើការនាងក៏ដើរទៅសួនដើម្បីមកកេតហាត់រាំហើយគ្រូបង្រៀនរាំនោះមានឈ្មោះថាលូវិនសិន សៅឈីក៏ចូលមើលពីចម្ងាយហើយលោករ៉อมតាមតែនៅពេលដែលវនសិនបានឃើញនាងរំលោគេក៏ហៅនាងឲ្យទៅចូលរួមជាមួយដែរសៅឈីស្បាយចិត្តណាស់នៅពេលដែលបានរំលោចជុំគ្នាបែបនេះតែពេលប umbai គ្នាសៅឈីក៏ប្រញាប់រត់ចេញហើយវនសិនក៏តាមនាងរួយប្រាប់ថាគេបង្រៀននៅទីនេះมันយកលុយទេហើយគេក៏បានសរសើរពីសម្រស់ធម្មជាតិរបស់នាងទីផងសៅឈីក៏បានប្រាប់ពីកលលែងធ្វើការរបស់នាងហើយវនសិនក៏សន្យាថានឹងទៅលេងឆាប់ៗពេលទៅដល់ផ្ទះវិញសៅឈីក៏ស្ដាប់ប្រជុំម្នាក់ឯង ហើយក៏នឹកឃើញដល់ឪពុករបស់នាងដែលបានតែចោលនាងតាំងពីពេលជំទង់ពេលនោះក៏បានប្រាប់នាងថាទៅទិញតៅហ៊ូមួយផ្លេតតែតាំងពីពេលនោះមកក៏ក៏មិនដែរຕະຫຼອດមកវិញនោះទេប៉ុន្មានខែក្រោយមកសៅឈីនឹងម돠យក៏ត្រូវរើអីវ៉ាន់ចេញទៅផ្ទះដោយសារតែគ្មានលុយសម្រាប់បង់ថ្លៃឈ្នួលពេលនោះក៏ឃើញមានកូនសៅមួយដែលមានលេខ38នៅលើនឹងតែនាងមិនដឹងថាវាជារបស់នរណាទេម돠ដែររបស់នាងក៏យករបស់ប្តីគាត់ចែកឲ្យអ្នកផ្សេងប្រើទាំងអស់តែសៅឈីក៏យកវត្ថ ការស្រមៃរបស់នាងក៏បានបានចប់ត្រឹមហ្នឹងទៅស្អែកឡើងទៅតែធ្វើការបរិសុទ្ធចំណាស់ម្នាក់ក៏ធ្វើពុតជាធ្លាក់របស់ដើម្បីបានចូលដោយមិនតម្រង់ជួរសៅឈីក៏ប្រាប់គាត់ឲ្យតลอดទៅត្រង់ជួរវិញគាត់ក៏ខឹងហើយស្រែកដាក់នាងពេលនោះវនសិនក៏មកដល់ហើយប្រាប់ឲ្យគាត់តลอดទៅវិញបាទបន្តិចបុគ្គលិកនៅទីនេះក៏មកចាប់គាត់ចង់តែក្រៅបាត់ទៅវនសិនក៏បាននិយាយលេងលក្ខណៈញាយទៅកាន់សៅឈីបន្តិចបន្តួចនាងក៏ឲ្យក្រដាស់មួយទៅគេដើម្បីសរសេរជំនួសចំណែកនាងជាអ្នកសរសេរចម្លើយ វនសិនឃើញថាសៅឈីសរសេរបានលឿនណាស់ហើយគេក៏ចូលចិត្តនឹងភាពលឿនរបស់នាងដែរដូច្នេះហើយគេក៏និយាយត្រូវគ្នាណាត់គ្នាទៅមើលកូននៅថ្ងៃស្អែកសៅឈីសប្បាយចិត្តខ្លាំងណាស់ពេលដែលតឡក់មកផ្ទះវិញនាងក៏ស្ដាប់វិសុខហើយរំតាមម្នាក់ឯងដាស់ស្រមៃថាវនសិនចិងចម្រៀងស្នេហាមកកាន់នាងស្អែកឡើងទៅដែលជីលានក្រុងសៅឈីក៏ឃើញបារោះម្នាក់ចង់បំពានទៅលើស្រ្តីដែលនៅក្បែរនោះនាងក៏ប្រញាប់ថតរូបទុកដើម្បីជាភស្តុតាងនាងក៏បានឃើញថាបារោះម្នាក់កំពុងតែចាប់រំតាមទៅលើនារីម្នាក់ទៀតនៅលើឡានក្រុងនោះដែរ ហើយញ៉ាងក៏ជួយប្រាប់ទៅការខាងស្រីដើម្បីឲ្យអ្នកទាំងពីរឆាប់បានដឹងពីគ្នាវនសិនក៏មកកន្លែងធ្វើការរបស់ញ៉ាងម្ដងទៀតដល់យកអាហារដែលគេធ្វើផ្ដល់ដែរមកឲ្យញ៉ាងញ៉ាំសៅឈីក៏បានញ៉ាំទាំងសប្បាយចិត្តព្រោះញ៉ាងមិនងៃបានញ៉ាំរបស់ឆ្ងាញ់ហិញចឹងទេបន្ទាប់មកអ្នកទាំងពីរក៏ទៅមើលកុនជាមួយគ្នាហើយពេលចេញពីរោងកុនវិញក៏បាននិយាយពីកំរងនៅថ្ងៃ Valentine ដែលត្រូវនៅថ្ងៃស្អែកសៅឈីថាតាំងពីដើមមកញ៉ាងមិនដ ਾਇ បានធ្វើអ្វីនៅថ្ងៃ Valentine នោះទេហើយវនសិនក៏បាន គេធ្លាប់មានមិត្តស្រីម្នាក់តែអ្នកបានស្លាប់បាត់ទៅហើយវនសិនក៏តែងតែទៅមើលមណ្ឌលកុមារកំព្រែដែលគេធ្លាប់នៅដើម្បីរំលឹកអនុស្សាវរីយ៍ហើយពេលនេះនៅទីនោះក៏មានគ្នាម្នាក់ម្នាក់ដែលកើតចំពោះបេះដូងត្រូវការវេះកាត់ប៉ុន្តែត្រូវចំណាយលុយច្រើនណាស់សៅឈីក៏បាននឹកឃើញពីកំនិតមួយគឺនៅថ្ងៃស្អែកដែលជាថ្ងៃ Valentine មានការប្រកួតសម្រាប់កូនស្នេហ៍មួយដែលអ្នកឈ្នះនឹងទទួលបានទឹកប្រាក់មួយចំនួនធំនិងសម្បត្តិយន្តហោះពីរទៀតវនសិនក៏យល់ព្រមថានឹងទៅប្រកួតហើយពួកគេ ពួកគេហាត់កាយមួយចំនួនដែលត្រូវឡើងនៅថ្ងៃស្អែកជាមួយគ្នាពេលតลอดទៅផ្ទះវិញពួកគេក៏ជិះឡានក្រុងមួយដែលមានតែពួកគេពីរនាក់ប៉ុណ្ណោះជាអ្នកដំណើរអ្នកទាំងពីរក៏ចាប់ដៃគ្នាហើយបម្រុងនឹងថាប់គ្នាទៀតតែតែកង់ឡានក៏ចន់ប្រាំងដែលធ្វើឲ្យដៃស្ង្វាក់របស់ពួកគេអស់មកដល់ផ្ទះវិញសៅឈីក៏រើមើលសម្ភារៈដែលត្រូវយកនៅថ្ងៃស្អែកហើយនាងក៏ខលទៅកាន់ប៉ោះវសុខដើម្បីប្រាប់ពីកម្រងនៅថ្ងៃស្អែករបស់នាងដែរព្រឹកឡើងមកដល់នាងក៏ស្លៀកពាក់យ៉ាងស្អាតទៅជិះឡានក្រុង ហើយក៏ឃើញគូស្នេហ៍ដែលនឹងផ្គងឲ្យនោះក៏ពងតែធ្វើការណាត់ជួបគ្នាដែរនៅក្បែរនាងក៏មានបារម្ភម្នាក់ចង់ลูกដៃមកចាប់ទ្រូងរបស់នាងភ្លាមៗនោះនាងក៏ភញមកវិញម្ដងទៀតនៅឯផ្ទះហើយស្លៀកសម្ដែងបំភាកដដែលនាងក៏ឃើញថាស្បែករបស់នាងរៀងស្លោកបន្តិចដូចសារត្រូវថ្ងៃហើយស្បែកជើងក៏មានខ្លាច់ទៀតនាងក៏ឆ្ងល់អំពីរឿងនេះណាស់តែក៏មិនបានតែគិតអីច րան ដែរព្រោះខ្លាចតែមិនទាន់ការណាត់ពេលទៅជីលានក្រុងក៏ឃើញមនុស្សជិះតែពីបីអ្នកប៉ុណ្ណោះ ពេលទៅដល់កន្លែងប្រគួតក៏ឃើញថាទីនោះគឺទទេស្អាតគ្មានមនុស្សមកចូលរួមទេអ្នកកសួរអ្នកនៅទីនោះហើយគេក៏ប្រាប់ថាថ្ងៃនេះគឺជាថ្ងៃច័ន្ទទី15បាត់ទៅហើយមិនមែនជាថ្ងៃវ៉លែនតៃន៍ទេពេលដឹងថាថ្ងៃនេះជាថ្ងៃច័ន្ទសៅឈីក៏ប្រញាប់ទៅកន្លែងធ្វើការហើយថ្ងៃនេះអតៃក៏មកទៅមានរបួសពេញមុខនឹងសម្បត់ដែលចរានជើងរដងលឹះពីនេះគេក៏បាននិយាយជាមួយសៅឈីថាអរគុណនិងលាហើយក្រោយចេញពីធ្វើការសៅឈីក៏ទៅសួនដើម្បីសួររកវ៉នសិនតែអ្នកនៅទីនោះ មិននរណាបានស្គាល់វិនសិននោះទេដោយសារតែមានរឿងចម្លែកខ្លាំងពេកសៅឆីក៏សម្រេចចិត្តទៅប៉ណ្ដឹងប៉ូលីសខានាងបាត់បង់ថ្ងៃអាទិត្យមួយថ្ងៃប៉ូលីសបានលើរឿងនេះហើយក៏សើចព្រោះมันធ្លាប់ជួបការប៉ណ្ដឹងចម្លែកបែបនេះពីមុនមកទេពេលទៅដល់ផ្ទះសៅឆីក៏ស្ដាប់វិសុខដែលគេនិយាយអំពីរឿងរបស់ដែលបាត់ភ្លឹមនោះភ្លឹងក៏ដាច់ហើយនាងក៏បានលើសម្លេងចេញពីក្នុងទូពេលដែលនាងបើកទូមើលក៏ឃើញបារោះចំណាស់ចម្លែកម្នាក់ដែលមានកន្តុយហើយពាក់ប័ណ្ណតាចម្លែកមួយប ក្នុងការចងចាំដែលមនុស្សម្នាក់ម្នាក់បានបាត់បង់ទាំងអស់ហើយក៏យកប្រអប់មួយដែលមានរូបរ៉េងរបស់នាងការពីក្មែងមកឲ្យក្នុងនោះក៏មានកូនសោលេខ38នោះដែរពេលដែលនាងសួរអំពីការបាត់ខ្លួនឪពុករបស់នាងបរិះនោះក៏ឲ្យមើលរូបឪពុករបស់នាងលែងអុកជាមួយនឹងព្រះសង្ឃមីអង្គនៅឯជលនបតនៅពេលដែលនាងចងសួរសំណួរអំពីថ្ងៃវ៉ាឡេនតៃនដែលបាត់នោះបរិះចម្លែកនោះក៏ដើរទៅវិញហើយនាងក៏ភ្ញាក់ពីការយកសពស្អែកឡើងទៅញ៉ាំអាហារថ្ងៃត្រង់នាងក៏ឃើញរូបរបស់ ពេលដែលសូនអ្នកកត់លុយគាត់ក៏ប្រាប់ថាបរោះដែលមានមុខបោម្នាក់យករូបជាច្រាងរបស់នាងមកទីនេះហើយគាត់ឲ្យខ្ជួរតែមួយសន្លឹកនេះទេព្រោះវាស្អាតជាងគេគាត់មិនបានស្គាល់ថាបរោះនោះជាអ្នកណាទេហើយក៏គ្មានលិខិតទរស័ព្ទដែរនាងក៏សូមយករូបរបស់នាងឲ្យតឡប់មកលែងធ្វើការវិញភញ៊ូមະណិយ៍ក៏មកសុំសាវដើម្បីតបាកប្រអប់របស់គេពេលនោះសាវឈីក៏ទៅតែអ្នកឃើញថាសាវដែលនាងបានឃើញនោះជាសាវចាក់ប្រអប់របស់ភញ៊ូលេខ38គឺជាសម្បត្តិរបស់អាតៃព្រមទាំងអ្នកកត់លុយនោះប្រាប់ពីភិនភែកបរោះដែលត្រូវគេវេបោមុខទៀត នាងក៏គិតថារឿងគ្រប់យ៉ាងពាក់ព័ន្ធជាមួយនឹងអតៃតែថ្ងៃនេះអតៃក៏បានមកផ្ញើសម្បត្តិទេដែលធ្វើឲ្យនាងកាន់តែចម្លែកចិត្តដើម្បីស្រាយចម្ងល់នាងក៏លុយទៅផ្ទះម្ដាយរបស់នាងដើម្បីយកសោឲ្យព្យាយាមកិច្ចមិនឲ្យម្ដាយនាងខឹងតែកិច្ចនៅតែមិនផត់នាងក៏បានញ៉ាំបាយជាមួយម្ដាយហើយនិយាយពីរបៀបរស់នៅសប្តាហ៍នេះនាងក៏ទៅពិតតែដឹងថាមនុស្សម្នាក់ដែលតែងតែលាយផុសរបស់នាងនោះគឺជាម្ដាយរបស់នាងនឹងឯងពេលមកផ្ទះជួលរបស់នាងវិញនាងក៏បោះចោលការរបស់វិនសិន ហើយក៏ចាប់ផ្ដើមស៊ើចរកមើលកន្លែងដែលដូចជាមួយនឹងរូបក្នុងសម្បត្តិរបាតៃតែគ្មានរកឃើញអ្វីនោះទេសៅឈីក៏យកសាវទៅស៊ូមីរបស់នាងតែគាត់មិនដឹងថាសាវនោះប្រើសម្រាប់ធ្វើអ្វីទេសៅឈីក៏សូមច្បាប់ប្រចាំឆ្នាំរបស់នាងដើម្បីឈប់សម្រាកមួយរយៈបន្ទាប់មកនាងក៏ជិះម៉ូតូទៅក្រុងទីកន្លែងដែលមានប្រេសនីដើម្បីចាក់សាវនោះហើយក៏ផ្ទីយមរកឆ្នេរដែលនៅក្នុងរូបនោះដែរបន្ទាប់ពីការខំប្រឹងអស់មួយរយៈសៅឈីក៏រកប្រອບដែលត្រូវនឹងសាវនោះឃើញ នៅក្នុងនោះមានសម្បត្តិចិញ្ច្រានដែលຕົកនៅទីនេះតាំងពីប្រហែលឆ្នាំមុននៅក្នុងនោះក៏មានផែនទីមួយហើយពេលដែលនាងទៅតាមក៏រកឃើញឆ្នេរដែលនៅក្នុងរូបថតរបស់នាងដែរនាងក៏អង្គុយនៅទីនោះហើយយកសម្បត្តិថ្មីបំផុតมาអានហើយក៏បានឃើញអ្នកសរសេរនោះប្រាប់ថាសម្បត្តិនេះគឺជាសម្បត្តិចុងក្រោយហើយនាងក៏បានឃើញរូបថតចិញ្ច្រានដែលគេបានថតនាងពេលនោះសៅឈីក៏បានចងចាំថានាងធ្លាប់ស្គាល់អតីតៃតាំងពីក្មេងមកម៉ាឡេសសាច់រឿងក៏បានបង្ហាញអំពីជីវិតរបស់អតីតៃកាលពីក្មេង ហើយគេមានឈ្មោះហៅក្រៅថាអានដើកដោយសារតែគេមានបញ្ហាផ្ទុយគ្នាទាំងស្រុងពីសៅឈីគឺគេធ្វើអ្វីក៏យឺតដែរខ្មែងខ្មែងមិនសូវទៅចង់លេងជាមួយគេនោះទេគេដើរមោះក៏មិនដែរបានហើយសូម្បីតានឥរិការរបស់គេក៏ដើរយឺតជាងធម្មតាដូចគ្នាដោយសារតែបញ្ហានេះនៅពេលដែលធំឡើងគេក៏ធ្វើជាអ្នកបើកឡានក្រុងព្រោះថាគេបើកបោះយឺតមានសវត្តភាពណាស់ហើយមូលហេតុដែលគេទៅប្រៃសណីរាល់ថ្ងៃនោះគឺដោយសារតែសៅឈីនឹងឯងគេចាំច្បាស់ណាស់ថាគេធ្លាប់ជប់នាងត តែសៅឈីវិញមិនបានចង់ចាំគេនោះទេគេតាមសៅឈីជាច្រើនឆ្នាំមកហើយតាំងពីធ្នាក់វិទ្យាល័យមកម្ល៉េះគេមកជិះឡានក្រុងដែលគេធ្លាប់ជួបសៅឈីជារៀងរាល់ថ្ងៃហើយក៏ចាំមើលនាងនៅមុខសាលារហូតតែសៅឈីមិនសូវបានចាប់អារម្មណ៍នោះទេគេមិនដ ਾਇ មានភេទក្លាហានទៅនិយាយជាមួយនាងឡើយហើយចាប់តាំងពីសៅឈីបដោះផ្ទះគេក៏ខានជួបនាងជាច្រើនឆ្នាំរហូតដល់តែគេបានខ្លាចទៅជិះអ្នកបាក់ឡានទៅពេលគេបានជួបនាងម្ដងទៀតគេក៏បានសុំពូរបស់ ហើយគេក៏ចាប់ផ្ដើមទៅប្រេសនីព្រោះដឹងថានាងធ្វើការនៅទីនោះគេបានដាល់យកលេខរៀងខាងមុខទេព្រោះបើនៅក្រៅគឺមានឱកាសបានម ਿਲ នាងយូរហើយលើសម្លេងនាងហៅទៀតផងចំណែកឯថ្ងៃដែលវិនសិនមកថ្ងៃសៅឈីនោះគេក៏បានខើញគ្រប់យ៉ាងដែរហើយគេមានរំមិនសិលល្អទេពេលដឹងថានាងទីទីណាត់គ្នាម ਿਲ កុនក្រោយមកពេលដែលចេញមកខាងក្រៅអតៃក៏លើការសន្ទនាតាមទូរសាពរបស់វិនសិនជាមួយនារីម្នាក់យ៉ាងផ្អែមល្ហែមគេក៏បានតាមដានវិនសិនហើយឃើញនារីម្នាក់ទៀតដែលជាសង ហើយវនសិនក៏យកមហោបនោះទៅឲ្យសៅឈីបន្តនៅថ្ងៃដែលអ្នកទាំងពីរណាត់ជួបគ្នាអតៃក៏ប្រាប់អ្នកដំណើរទាំងអស់ថាឡានមានបញ្ហាហើយគេក៏តាមដល់អ្នកទាំងពីរដល់រោងកុនទៅចេញមកវិញគេក៏នៅតែបន្តតាមដានតែត្រូវកាត់សង្វាក់ដោយពូរបស់គេខលប្រាប់ឲ្យបាក់ឡានចេញព្រោះវាទៅផ្លូវគេក៏មកដោះស្រាយជាមួយប៉ូលីសប្រាប់ថាឡានខូចហើយក៏រួចខ្លួនពីការ phạt ពិន័យនៅពេលដែលគេរៀបបាក់ឡានចេញវនសិននិងសៅឈីក៏ឡើងជិះឡានរបស់គេដូច្នេះហើយតើពេលដែលអ្នកទាំងពីរចង់ថើបគ្នា គេក៏បានចាប់ប្រាំងព្រោះតែគេប្រច័ននឹងឯងបន្ទាប់ពីសៅឈីចុះពីឡានជើងកາງមួយក្រុមរួមជាមួយនឹងនារីម្នាក់ក៏ឡើងឡានដើម្បីរករឿងវនសិនគេជាមនុស្សដែលសាវណាស់ដល់តែបោកមនុស្សស្រីទេនារីម្នាក់នេះក៏ត្រូវបានគេបោកប្រាស់ថាត្រូវការលុយដើម្បីជួយគ្នាកំប្រែដែរហើយបន្ទាប់ពីបានលុយគេក៏មិនដែលតេកតងជាមួយនឹងទៀងទីនោះទេវនសិនក៏ធ្វើពុតជាយមហើយនិយាយថាគេក៏ចាញ់បោកមណ្ឌលកុមារកំប្រែនោះដែរតែមេជើងកາງដែលជាបងប្រុសរបស់នាងនោះ มันបានຕົ້ນចិត្តជាមួយនឹងពេសសម្ដីបោកប្រាស់របស់វិនសិននោះទេគេក៏ប្រាប់ឲ្យរោគលុយ3លានមកឲ្យគេក្នុងរយៈពេ3ថ្ងៃបើមិនអ៊ីចឹងទេប្រកាត់ជាវេទនេហើយមុននឹងចាក់ចិញ្ចែងគេក៏បានវេវិនសិនឲ្យត្រុំខ្លួនដែរអតាយឃើញបែបនេះក៏ចង់ទៅវេវិនសិនដែរតែដោយសារតែគេយឺតខ្លាំងពេកវិនសិនក៏កិច្ផត់នៅពេលដែលកំពុងតែប្រវាយបតប់គ្នានោះក៏បោះចោលវត្ថុហើយក៏បានស្ដាប់លើសៅឈីនិយាយពីកម្រងថ្ងៃ volunteer របស់នាងឡើងមកដែរវិនសិនគេលើសហើយក៏មានអារម្មណ៍រំភើបបន្តិចបន្តួចអតាយក៏ចង់វេគេម្ដងទៀត ហើយលឹកនេះក៏ត្រូវវិនសិនវិញមួយចាស់ដៃអញ្ចឹងហើយតើគេមានរបបពេញមុខរឿងចម្លៃក៏បានកាត់ឡើងអតៃគេបានចោតឡានចោលហើយដេកក្នុងឡានអស់មួយយប់ព្រឹកឡើងស្រាប់តែគេមានលម្អឿនលឿនអាចវិញមុខបានហើយគេក៏បានមើលស្ថានភាពជំនវិញនេះគឺគ្រប់យ៉ាងត្រូវបានឈប់នៅមួយកន្លែងអស់ទៅហើយមានតែគេម្នាក់ប៉ុណ្ណោះដែលមានសកម្មភាពគេក៏បានដើរមើលស្ថានភាពនេះហើយក៏ដឹងថាគ្រប់គ្នាពិតជាចប់កាំងម៉ែនដូច្នេះហើយគេក៏យកកងបារោះម្នាក់ជិះដើម្បីតាមរកសៅឈី ហើយក៏បានឃើញស្រោបពេដែរបារោះម្នាក់ចង់ចាប់ទ្រូងរបស់អ្នកនោះឯងគេក៏បានដោះដៃបារោះនោះចេញងាកក្បាលរបស់អ្នកដំណើរទាំងអស់ទៅកាន់បង្អួចហើយលើកទៅកង់ឡានចេញដើម្បីឲ្យគេអាចបើកឡាននាំសៅឆីទៅកន្លែងពិសេសមួយនៅពេលធ្វើដំណើរនោះគេក៏បាននិយាយរំលឹកអនុស្សាវរីយ៍ជាមួយសៅឆីម្នាក់ឯងគឺពួកគេបានជួបគ្នានៅក្នុងវិសមកាលមួយពេលនោះគឺមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងដែលពួកគេជាអ្នកនៅក្នុងហេតុការណ៍នោះឯងហើយអពងម្ដាយរបស់អាតៃក៏ស្លាប់នៅក្នុងពេលនោះដែរពួកគេក៏ ហើយក៏មានតំណែងតំណងល្អជាមួយគ្នាហើយដោយសារតែរបោះសៅឆៃស្រាលនាងក៏ចេញពីពេតមុននឹងសន្យាថាផ្ញើសម្បត្តិដើម្បីតេកតងគ្នាគេមិនដឹងថាត្រូវតេកតងនឹងតាមណានោះទេដូច្នេះហើយក៏អោយកូនសៅមួយទៅកាន់នាងដើម្បីអោយគេអាចផ្ញើសម្បត្តិទុកនៅក្នុងនោះសម្រាប់នាងគេក៏ទទួលបានសម្បត្តិតក់វិញដែរប៉ុន្តែសៅឆៃនៅថ្ងៃណាស់គេមិនអាចទៅរកនាងបាននោះទេគេក៏តាំងតែសរសេរសម្បត្តិទុកទោះជាគ្មានការឆ្លើយតបក៏ដោយព្រោះវាជាកំឡុងចាត់សម្រាប់គេរហូតបន្តដោយគ្មានអពុកម្ដាយ អតៃក៏បានរំរោបរៀបរៀងដាល់ចော့គាំងរបស់នាងទៅមកสมុតហើយក៏រៀបចំថតរូបជាមួយគ្នាជាច្រើនបោះពេលដែលដើរលេងពេញមួយថ្ងៃហើយគេក៏នាំសៅឆៃទៅឡប់មកវិញហើយក៏ឃើញបងរស់ម្នាក់អាចដើរបានគាត់ក៏ជាឪពុករបស់សៅឆៃនោះឯងគាត់ឡើងឡានហើយក៏ប្រាប់ថាការចော့គាំងរយៈពេល24ម៉ោងនេះមិនមែនតើតែកើតមានម្តងនោះទេវិញក៏ឡើងជាច្រាស់ដងមកហើយគាត់គឺជាមនុស្ម្នាក់ដែលយឺតដូចជាអតៃដែរហើយដោយសារតែភាពយឺតនេះពួកគេក៏ទទួលបានពេលវេលបន្ថែមមួយថ្ងៃសងចំនួនភាពយឺតរបស់ពួកគេ ដែលមនុស្សដទៃມັນអាចទទួលបាននោះទេហើយសៅឈីគេលឿនជាងធម្មតាដូច្នេះហើយគេក៏បាត់បង់ពេលអស់មួយថ្ងៃចំណែកឯមនុស្សផ្សេងទៀតគឺមិនបាត់បង់ពេលមួយថ្ងៃដូចនាងនោះទេនៅថ្ងៃដែលគាត់ចាក់ចាញ់ពីសៅឈីនោះគឺគាត់ចង់បញ្ចប់ជីវិតខ្លួនឯងទៅហើយតែដោយសារតែពិភពលោកចប់깽គាត់ក៏សម្រេចចិត្តមិនសម្រាប់ខ្លួនវិញហើយក៏ចាក់ចាញ់ទៅក្នុងកលាំងឆ្ងាយគាត់ប្រើយមរោគជីវិតដែលល្អប្រសើរសម្រាប់ខ្លួនឯងជាច្រើនឆ្នាំហើយតែដល់ពេលនេះនឹងមិនតន់រកខើញទៅឡើយទេពេលដែលដល់កលាំងចោ ប្រសងដែលជាមិត្តរបស់គាត់ក៏មកទទួលហើយគាត់ក៏ផ្ដាំឲ្យអាតៃទៅទាំងទៅហៅឲ្យនាងផងព្រោះកាលដែលគាត់ទៅបាត់នោះមិនដាន់បានទាំងឲ្យនាងនោះទេអាតៃក៏សូមថតរូបគាត់ជាមួយសៅឆីមួយដែរបន្ទាប់ពីនោះអាតៃក៏យកនាងទៅបន្ទប់វិញគេក៏ចង់ថាបនាងជាខ្លាំងហើយចង់ក្រោយក៏ថាបឆ្ងាស់របស់នាងមុនពេលដែលគេចាក់ចេញគេក៏បានគូផេនទីនិងសូសសៃសម្បត្តិមួយຕົកឲ្យសៅឆីបន្ទាប់ពីទទួលបានភេទរីករាយដែលមិនធ្លាប់មានហើយគេក៏សម្រេចចិត្តថានឹងទៅ ដੋជាណេះហើយទៅខើញកិលេសៅឈីទៅជិញមកខាងក្រៅអាតៃក៏ត្រូវឡានមួយបុកមួយឆ្នាំក្រោយមកសៅឈីក៏បដូរកលែងធ្វើការទៅកលែងដែលមានប្រពន្ធត្រូវនឹងសៅនោះនាងតែងតែទៅមើលប្រពន្ធនោះតែมันເຄີຍមានអ្វីសោះនាងក៏ពិបាកចិត្តដែរហើយគិតថាប្រកាសជាត្រូវឆ្លងថ្ងៃវ៉លែនតៃនតែម្នាក់ឯងទៀតហើយតែថ្ងៃនោះនាងក៏បានឃើញអាតៃមកផ្សារសម្បត្តិជាមួយឈើជ្រាត់នាងក៏យំដែលបានឃើញអាតៃម្ដងទៀតហើយក៏រំភើបកាន់តែខ្លាំងព្រោះសម្បត្តិនេះគឺសម្រាប់នាងអាតៃក៏បានយកតៅហ៊ូមកឲនាង هاي ពួកគេក៏រំភើបដល់ថ្នាក់យំតាំងពីអ្នកសូមអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ